អូខេក្រោយពីយើងធ្វើការបើកពណ៌គ្រប់ចំនួននៃរូបភាពយើងអស់ហើយយើងចាប់ផ្ដើមធ្វើការ save ណា save រូបភាពរបស់យើងអូខេអញ្ចឹងរបៀប save យើង save ក្នុងពេលតែមួយបានច្រើនសន្លឹកគឺយើង click លើវាទាំងអស់សិនបាទបងប្អូនធ្វើការចុចដល់ Control A ណា Control A មួយយើង move ទៅកាន់ខាងលើនេះអញ្ចឹងវាអាចទីតាំងអាចនៅឆ្លាស់គ្នាទៅតាមversion របស់បងប្អូនណាដោយសារ version របស់ខ្ញុំវាកន្លែង save កន្លែង save រូបភាពហ្នឹងគឺវាស្ថិតនៅផ្នែកខាងលើនេះអញ្ចឹងខ្ញុំចុចពាក្យត្រង់ឡើងហ្នឹងមកហើយខ្ញុំចាប់បានធ្វើការ select folder វានេះអញ្ចឹងខ្ញុំបង្កើតមួយមក folder ហ្នឹងខ្ញុំយកពាក្យថា new folder ចុះណាខ្ញុំជ្រើសរើសណាមួយវិញឆ្ងាយហើយខ្ញុំចុចពាក្យថា select ហើយបានប៉ុណ្ណឹងខ្ញុំចាប់ផ្ដើមចុចពាក្យថា save ណាអញ្ចឹងយើងមើលកន្លែងនេះវាកំពុងតែធ្វើការ render រូបរបស់យើងណាវាកំពុងចាប់ដើមធ្វើការ save អញ្ចឹងយើងចូលទៅមើលទីតាំងដែលវា save ណាអញ្ចឹងវានឹងធ្លាក់រូបថតដែលយើងនៅក្នុង folder ដែលយើងបាន save មិញឬក៏ខ្ញុំបាន save ឲ្យមើលមិញហ្នឹងណាអញ្ចឹងយើងចូលមកកាន់ new មកយើងឃើញណាវានឹងធ្លាក់បន្តរហូតដល់អស់គ្រប់ចំនួនសន្លឹករបស់យើងបាទអូខេវាមើលទាំងអស់គ្នាឥឡូវវាកំពុងតែចាប់ផ្ដើមធ្វើការទម្លាក់ហើយនេះរូបភាពដែលខ្ញុំបានបើកឲ្យបងប្អូនមើលមិញគឺវាបាន save មកអស់ហើយបាទអូខេអញ្ចឹងយើងរងចាំរហូតដល់វាគ្រប់ចំនួនសន្លឹកឲ្យយើងណាអូខេអញ្ចឹងយើងមើលទៅកាន់Photoshop យ៉ាងវិញនេះ88សន្លឹកទៀតនេះអូខេអញ្ចឹងវាកំពុងតែធ្វើការ save យើងរងចាំរហូតដល់វា complete 100% បាទអូខេយើងមកមើលនៅរូបភាពរបស់យើងបន្តទៀតយើងឃើញទេអញ្ចឹងវាចាប់ផ្ដើមធ្វើការតម្លាក់នៅរូបភាពយើងម្ដងមួយរហូតដល់អស់អូខេយើងឃើញទេអញ្ចឹងយើងធ្វើការបើកមើលរូបភាពរបស់យើងលេងមកបាទអូខេអញ្ចឹងយើងនៅមានចំណុចពិសេសជាច្រើនទៀតសម្រាប់ធ្វើការបង្ហាញជូនដែលខ្ញុំនឹងបង្ហាញជូនបងប្អូនពីគន្លឹះសំខាន់របៀបនៃការគេធ្វើយ៉ាងម៉េចដើម្បីឲ្យកែសន្លឹកនឹងទៅស្អាតធ្វើយ៉ាងម៉េចដើម្បីឲ្យធ្វើទៅលឿនបាទធ្វើយ៉ាងម៉េចយើងដកពណ៌ណាគេហៅថាពណ៌បច្ចេកទេសធ្វើមើលទៅឃើញរូបភាពស្អាតបាច់ស្រឡះបាទអូខេអញ្ចឹងយើងនឹងតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាខ្ញុំធ្វើការបង្ហាញជូនមួយបាទរហូតដល់យើងអាចធ្វើបានដោយខ្លួនឯងអញ្ចឹងយើងនឹងសិក្សាជាមួយនឹងខ្ញុំទាំងអស់គ្នាពីមួយចំណុចទៅមួយចំណុចឬក៏ពីមួយជំហានទៅមួយជំហានរហូតដល់ចំណុចចុងក្រោយដែលបងប្អូនអាចធ្វើការបើកឬក៏ធ្វើការដោយខ្លួនឯងបានដោយមិនចាំបាច់ពឹងពាក់អ្នកដទៃបាទអូខេអញ្ចឹងយើងចូលទៅកាន់រូបរបស់យើងម្ដងទៀតបាទ Photoshop អូខេអញ្ចឹងរូបភាពរបស់យើងគឺទាញឲ្យអស់ហើយបាទអញ្ចឹងគឺវាចប់ហើយណាអញ្ចឹងការបើកពណ៌របស់យើងគឺវារ៉ាន់ចប់ហើយអូខេអញ្ចឹងក្រោយពីបានប៉ុណ្ណឹងយើងចុចពាក្យដានមកបាទអញ្ចឹងពីរបៀប save ấyគឺខ្ញុំបានបង្ហាញជូនទាំងអស់ហើយអូខេអញ្ចឹងយើងនឹងជួបគ្នានៅវីដេអូបន្តទៀតបាទអញ្ចឹងសូមអរគុណច្រើនបងប្អូនទាំងអស់គ្នាបើសិនជាបងប្អូនធ្វើទៅមានបញ្ហាឬក៏មានកន្លែងណាមិនច្បាស់អាចធ្វើការសាកសួរនៅcommentខាងក្រោមបានណាខ្ញុំនឹងធ្វើការឆ្លើយតបជូនអូខេអញ្ចឹងខ្ញុំបញ្ចប់ប៉ុណ្ណឹងបើសិនជាមានចម្ងល់សូមកុំភ្លេចcommentនៅខាងក្រោមណាអូខេអញ្ចឹង
ដើម្បីទទួលបាននូវវីដេអូល្អៗថ្មីៗពីខ្ញុំសូមកុំភ្លេចបងប្អូនជួយចុច Subscribe ផងដើម្បីទទួលបាននូវវីដេអូល្អៗពីខ្ញុំបាទអូខេអញ្ចឹងអរគុណច្រើនសុខសប្បាយជម្រាបលាបងប្អូនទាំងអស់គ្នា